ជំរាបសួរស្ដីអ្នកគ្នាខ្ញុំលីមហើយខ្ញុំក៏ជាក្រុមម៉ៃដល់អ្នកបន្តវេនហើយថ្ងៃនេះខ្ញុំចង់ចែករំលែកនៅតិចនិកមួយចំនួនដើម្បីឲ្យយើងរៀនជីវវិទ្យាហ្នឹងទទួលបានលទ្ធផលល្អមានន័យថាទទួលបាននិទេសអេទៅលើមុខវិជ្ជាមួយហ្នឹងជីវវិទ្យានិយាយបានថាជាមុខវិជ្ជាដែរពិបាកជាជាមុខវិជ្ជាដែរទៅដូចជាប្រវត្តិអីចឹងតែអ្វីដែលខ្ញុំបានអនុវត្តនៅមុនពេលប្រឡងចំណុចទី1នោះគឺខ្ញុំជាយាមសង្ខេបមេរៀននិងយល់អត្ថន័យនៃមេរៀនមានន័យថាចំណុចទី1នោះគឺមានន័យថានៅគ្រប់មេរៀនជីវៈទាំងអស់មានន័យថាអុកម៉ាដូចមេរៀនអង្គសូស្ប៉ែមចឹងអញ្ចឹងមានន័យថាខ្ញុំជាយាមយល់ទៅលើអត្ថន័យនៃមេរៀនមួយនឹងទៅលើថាតាមមេរៀនមួយនោះគេចង់ផ្ដោតសំខាន់ទៅលើអ្វីដោយអង្គសូស្ប៉ែមគឺគេផ្ដោតសំខាន់ទៅលើស្លឹករសជាតិហើយយើងត្រូវដឹងថាក្នុងស្លឹករសជាតិហ្នឹងគេផ្ដោតសំខាន់ទៅលើលក្ខណៈអីខ្លះនៅក្នុងស្លឹករសជាតិមួយហ្នឹងចឹងហើយបន្ទាប់ពីយើងបន្ទាប់ពីខ្ញុំបានសង្ខេបនឹងយល់អត្ថន័យទៅលើមេរៀនមួយហ្នឹងហើយគឺខ្ញុំព្យាយាមចងក្រងជាសំណួរចម្លើយមានន័យថាយើងចងក្រងវាដើម្បីយើងឆាប់មានថា focus ទៅលើនឹងខ្លាំងហ្មងណានៅក្នុងសំណួរចម្លើយវាអាចចេញអីយ៉ាងណាយើងអាចប៉ាន់ដឹងអីចឹងទៅហើយអ្វីដែលសំខាន់បន្ទាប់ពីយើងមានន័យថាចងក្រងវាហើយយើងត្រូវព្យាយាមថាខ្ញុំហ្នឹងព្យាយាមមើលវានៅពេលប្រាក់ព្រោះពេលប្រាក់វាគូក្បាលយើងវាស្រឡាញ់អស់ចឹងទៅយើងអាចងាយស្រួលចាំជាងមើលពេលថ្ងៃអីចឹងហ្នឹងសម្រាប់ខ្ញុំមិនហើយចំណុចមួយទៀតនោះគឺមានន័យថាយល់ទៅលើរូបភាពអ្នកខ្លះគាត់រៀនជីវវិទ្យាគាត់អត់ចងក្រងជាសំណួរចម្លើយតែគាត់ព្យាយាមយល់ទៅលើរូបភាពមួយហ្នឹងសម្មាសម័យទៅលើរូបភាពមួយហ្នឹងហើយព្យាយាមសង្ខេបវាវិញហ្នឹងហើយអាហ្នឹងក៏ជាជំនឿល្អដែរសម្រាប់អ្នកចូលចិត្តមើលទៅលើរូបភាពតែបើសម្រាប់ខ្ញុំវារេស្គីចឹងអត់ស្អីចូលចិត្តដែរមែនហើយចំណុចចុងក្រោយនោះគឺការរៀនជាក្រុមបើសិនជាយើងរៀបថារៀនជាក្រុមវាអត់ធ្វើឲ្យយើងងាយធុញថប់ទៅលើមេរៀនមួយនឹងចាំពួកពេលយើងរៀនជាក្រុមទៅយើងអាចពិភាក្សាគ្នាហើយយើងនិយាយលេងសើចអីចឹងទៅអត់សូវមានអារម្មណ៍ថាធុញទៅលើមេរៀនមួយនឹងហើយយើងអើយចែកគ្នាទៅវាអាចឲ្យយើងយល់ច្រើនជាងមុនណាឆាប់ចាំមានន័យថាយើងឆាប់ចាំទៅលើមេរៀនមួយនឹងចឹងហើយនឹងឲ្យអ្នកគ្នាខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំសង្ឃឹមថាអ្នកគ្នាយកតែអនុវត្តឬក៏វាអាច fit ជាមួយនឹងអ្នកគ្នាទាំងអស់ទេព្រោះអាស្រ័យទៅលើរបៀបរៀនរបស់អ្នកគ្នាទេហ្នឹងហើយបើសិនជាអ្នកគ្នាមានចម្ងល់ឬក៏បញ្ហានៃការរៀនអ្នកគ្នាអាចចូល comment បានគឺនៅ page នេះប្រទេសជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិជាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិជាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិជាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរៀនអនុវត្តជាក់ស្ដែងនឹងទទួលបានជំនាញពិតប្រាកដ 100%ការបង្កើតដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទួនាទីជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023ការ៉េ6555 023ការ៉េ6999វិទ្យាស្ថាន CEO ក្រៅជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែ